សួស្តីអតិជនទាំងអស់គ្នាថ្ងៃនេះណែនាំពីតេរុញសេរីថ្មីមួយដែលទទួលបានការចាប់អារម្មណ៍មែនទែនពីភ្ញៀវតេរុញនេះគឺយើងធ្វើជាកថាគៀងបានហើយនឹងធ្វើជាកថាអង្គុយឬក៏ដាក់លើឡានបានដំបូងណែនាំពីតំបូលជាប្រភេទសាច់កតុងអញ្ចឹងងាយស្រួលបោសងាយស្រួលលាងសម្អាតងាយស្រួលជូតអីចឹងណាហើយតំបូលនឹងក៏ដាក់បានប៉ុណ្្នេះក្បាលក្បាលពាក់កណ្ដាលតេហ្នឹងណាហើយសម្រាប់ដៃខាងលើនេះគឺអ្នកទាំងអស់នេះអាចដោះចេញបានដោះក៏បានដាក់ក៏បានដែរហើយភ្ជាប់ជាមួយនឹងកម្រិតសុវត្ថិភាពនៅពេលដែលគាត់អង្គុយអត់ល្អទេជាងកម្រិតសុវត្ថិភាពនោះពរិយប្រមមែនពូគឺទន់ទន់ងាយស្រួលគាត់គៀងឲ្យក្តៅខ្លួនទេខាងក្រោយនេះគឺយើងអាចថាប្រឡាត់វាឡើងមកដើម្បីឲ្យខ្យល់ចេញចូលអញ្ចឹងគាត់អត់ដៅស្អុះទេគាត់ងាយស្រួលក្នុងការគៀងនេះគ្នាអញ្ចឹងវាជាច្រើនជម្រើសអញ្ចឹងណាហើយសម្រាប់ខាងក្រោមនេះគឺជាកន្លែងដាក់សម្ភារៈជាងយើងអាចដាក់របស់របរប្រើប្រាស់ពេលរួញទៅតាមផ្លូវអញ្ចឹងហើយសម្រាប់កង់នេះគឺជាប្រភេទកង់កស៊ូមួយមែនទែនវល់បាន360ដឺក្រេមានរសរនៅនឹងទៀតបានថារសរធ្វើបឡូអញ្ចឹងទៅពេលដែលយើងរុញអាចចាំបាច់បារម្ភមើលរថាអង្គើដល់ទេអូនគៀងទៀតឲ្យដៃដែលជំនាញនេះអ្នកអបលើដៃអទេបានមួយមែនទែនមានអមជាមួយនឹងរសរទៀតហើយសម្រាប់កង់ខាងក្រៅគឺដូចជាកង់កស៊ូឬកង់ម៉ូតូដូចគ្នាមានភ្ជាប់ជាមួយនឹង Frank ពេលដែលចុះតួចុះអីអ្នកទាំងអស់នេះជន់ថានតិចទៅគឺយើងកង់នឹងជប់តែម្ដងបានងាយស្រួលប្រាមែនទែនហើយនេះគឺរបៀបដែលអរទេសនឹងធ្វើជារទេសអង្គុយវិញម្ដងជាងយើងត្រូវភ្ជាប់ខ្សែនឹងនៅខាងបាតមួយសិនគឺភ្ជាប់បែបនេះហើយបន្ទាប់មកគឺយើងត្រូវទៅភ្ជាប់កលឹងមួយទៀតនៅខាងក្រោយបាទបន្ទាប់ពីភ្ជាប់ហើយអ្នកទាំងអស់គ្នាអាចកាច់ឲ្យអង្គុយបានហើយបាទអញ្ចឹងកាច់គឺអង្គុយបែបនេះបាទអញ្ចឹងអ្នកទាំងអស់គ្នាចង់ឲ្យគាត់ទម្រេតខ្លួនក៏បានចង់ឲ្យអង្គុយត្រង់ខ្នងក៏បានយើងគាត់ឡាត់ទម្លាក់ប៉ុណ្ណឹងមកគឺរួចរាល់តែម្ដងហើយសម្រាប់ដៃគឺយើងភ្ជាប់ទៅវិញទៅបើសិនជាគាត់រើច្រើនអីចឹងគឺជួយទប់គាត់កុំឲ្យគាត់ល្មមពីរទេសអីបែបហ្នឹងហើយប្រភេទនេះគឺងាយស្រួលប្រើមែនទែនអញ្ចឹងយើងកាច់បិឈរឬក៏កាច់ផ្ដេកកាច់អង្គុយអីគឺយើងសេរីតាមចំណង់ចំណូលចិត្តអញ្ចឹងណាអញ្ចឹងបន្តមកចង់ឲ្យគាត់គេងវិញយើងដោះកលឹះនៅខាងក្រោមហ្នឹងមកបាទដោះពីកលឹះហ្នឹងមកគឺខ្លាចជារទេសគាត់អង្គុយបានទេសគាត់គេងបានហើយនឹងគាត់ប្រហែលប្រាទេហើយសម្រាប់ប្រភេទនេះផ្ទាល់អ្នកទាំងអស់គ្នាគឺអាចបត់បានទៅជាមួយនឹងរទេះតែម្ដងយើងរុញបត់ទូចឲ្យដាក់កលឹះមកអ្នកទាំងអស់គ្នាអាចយួរឡើងឡានយួរឡើងម៉ូតូឬក៏ធ្វើដំណើរតាមផ្លូវអីបានអត់ធ្ងន់ទេគីឡូវាមិនល្មមទាំងម៉ាក់ម៉ាក់ក៏គាត់អាចប្រើបានដែរដល់ពេលចង់ពលាវិញយើងគាត់ដាក់កលាស់បន្តិចមកបាទអញ្ចឹងគាត់អាចពលារទេះវិញបានយ៉ាងងាយស្រួលកលឹះកលាស់អីវានឹងគឺងាយស្រួលប្រើមែនទែនអត់តឹងអត់ប្រហែលអីទេហើយសម្រាប់ប្រទេសនេះគឺយើងដោះចេញពីឆ្អឹងដៃបានអញ្ចឹងយើងដោះមកឧបមាថាគាត់នៅលើឡានគាត់ចង់ដោះឡើងប៉ុណ្ណឹងឡើងលើឡានក៏បានឬក៏អូនគាត់គេងហើយគឺយើងយួរគាត់នៅក្នុងកន្ទ្រក់ហ្នឹងតែម្ដងក៏បានដែរបានងាយស្រួលប្រើសម្រាប់នៅពេលដែលក្មេងគាត់គេងអាចចង់ងើបហើយមួយឈុតហ្នឹងគឺមានថែមប្រដាប់ដាក់ដបទៅដោះគោនៅជាមួយហៀងមានថែមជូនមោហើយជាមួយនឹងមានថែមជូនពូកសម្រាប់ក្រាលពីលើរទេះហើយជាមួយនឹងកម្រាលទឹកនោមសម្រាប់តម្លៃអ្នកទាំងអស់គ្នាអាច inbox បានបាទសូមអរគុណ។